ហើយវាពីសុខខ្ញុំទៀតខ្ញុំតវ៉ាគាត់តែដើម្បីឲ្យជាបរិបត្តិទទួលព័ត៌មាននិងសិទ្ធិសេរីភាពដើម្បីបញ្ចេញមតិគេបង្ក្រាបហើយជាបរិបត្តិសូមតវ៉ាឲ្យរដ្ឋសុរក្ឆ្នោតឡើងវិញដោយមិនប៉ះពាល់ដល់គណៈបកយោបាយនេះគឺជាឆន្ទៈបកប្រាប់គេបង្ក្រាបហើយចែកមួយទៅគេបង្ក្រាបចែកពីរទៅគេបង្ក្រាបចែកបីទៅគេបង្ក្រាបចែកបួនទៅគេបង្ក្រាបឥឡូវមើលអាមួយបូកនិងអាពីរអាពីរបូកនឹង៣បូកនឹងអា៤ឡើង